បងប្អូនត្រូវគិតត្រី1គីឡូបើត្រីកេះ10ដុល្លារបើត្រីកលាំងហាយឬត្រីកមុំពី10ដុល្លារទៅ12ដុល្លារតែគ្មានស្រូវណាដែល1គីឡូ10ដុល្លារទេតើយើងឲ្យត្រីនោះនៅឬក៏យើងធ្វើស្រែធ្វើស្រែវារំខានដល់3ទី1គឺបាញ់ថ្នាំថ្នាំនឹងធ្លាក់មកវាពុលត្រីវាងាប់ខ្ចៅខ្ចងខ្ចៅខ្ចងគឺជាចំណីរបស់ត្រីទី2គឺយើងកាប់ព្រៃដើម្បីយកដីព្រៃលិចទឹកដែលជាចំណីរបស់ត្រីទី3ជារក្សាសម្ព័ន្ធទឹកទន្លេមេគង្គអ្នកដែលបំផ្លាញគឺអ្នកខាងលើគឺបង្កើតប្រភពនៃអកិសនីឧទាហរណ៍ឡាវជាប្រទេសដែលគ្មានសមុទ្រមានតែទឹកទន្លេមេគង្គទេដែលជាដង្ហើមប៉ុន្តែបានប្រែคล้ายទន្លេមេគង្គទៅជាធុងអាគុយការធុងអាគុយនេះហើយដែលធ្វើឲ្យនីវ៉ូទឹកបឹងទន្លេសាបឬក៏ទន្លេមេគង្គទាបបំផុតបើយើងមិនទប់ទេទន្លេសាបនឹងអស់ទឹកដោយសារតែទន្លេមេគង្គមិនអាចរក្សានីវ៉ូទឹកសមុទ្របាននីវ៉ូទឹកសមុទ្រវាស្មើហើយវាទាបវាហូរទៅធ្លាក់ទឹកសមុទ្រនេះដែលជាបញ្ហាធំដែលខ្ញុំបានគិតនិងពិចារណាហើយយើងនឹងសរសេរកិច្ចការនេះរួចនៅចុងឆ្នាំនេះហើយការស្រាវជ្រាវទាំងអស់នេះគឺយើងបានស្ដឹងអញ្ចឹងប្រជាជនសូមឲ្យធ្វើជាម្ចាស់នៃផលប្រយោជន៍នេះអ្នកដែលឆក់ច្រើនណាស់ខ្ញុំគ្រាន់តែដឹងទេពីស្ទឹងត្រែងរហូតទៅដល់ព្រំដែនវៀតណាមគឺឆក់ត្រី